គាត់មកអ៊ុតសេរ៉ូមហើយសក់គាត់បងប្អូនឃើញខ្លួនឯងសរសៃសក់គាត់ចង់វារៀងស្ពោតស្ពោតណាហើយរៀងស្អិតទៀតចាចាំមើលក្រោយពេលអ៊ុតហើយចាំមើលសរសៃសក់គាត់ស្អាតបានកម្រិតណាបងប្អូន OK នេះសរសៃសក់គាត់ថ្ងៃនេះថ្ងៃទីប៉ុន្មានទៀតតិចបាត់ទៀតហើយ ថ្ងៃទី15 15 OK ថ្ងៃទី15ខែ10ចាំថ្ងៃសិលហ្មងណាសរសៃសក់គាត់ឡើងលាស់ហ្មងបងប្អូនណាខុសគ្នាដាច់ពីការអ៊ុតសេរ៉ូមកន្លែងផ្សេងត្រូវហ៎ អញ្ចឹងមិនថាបងប្អូនមើលសរសៃសក់គាត់ឲ្យហើយហើយបងប្អូនមើលរូបពីមុនហើយនឹងក្រោយធ្វើសក់គាត់មកអ៊ុតសេរ៉ូមហើយសក់គាត់បងប្អូនឃើញខ្លួនឯងសរសៃសក់គាត់ចង់វារៀងស្ពោតស្ពោតណាហើយរៀងស្អិតទៀតចាចាំមើលក្រោយពេលអ៊ុតហើយចាំមើលសរសៃសក់គាត់ស្អាតបានកម្រិតណាបងប្អូន OK នេះសរសៃសក់គាត់ថ្ងៃនេះថ្ងៃទីប៉ុន្មានទៀតតិចបាត់ទៀតហើយ15 OK ថ្ងៃទី15ខែ10ចាំថ្ងៃសិលហ្មងណាសរសៃសក់គាត់ឡើងលាស់ហ្មងបងប្អូនណាខុសគ្នាដាច់ពីការអ៊ុតសេរ៉ូមកន្លែងផ្សេងត្រូវហ៎ អញ្ចឹងមិនថាបងប្អូនមើលសរសៃសក់គាត់ឲ្យហើយហើយបងប្អូនមើលរូបពីមុនហើយនឹងក្រោយធ្វើ OK ហើយ thank you អញ្ចឹងមិនថាបងប្អូននេះគឺជាសរសៃសក់អតិថិជនរបស់យើងដែលគាត់មកធ្វើសេវាកម្មអ៊ុតសេរ៉ូមបូកជាមួយនឹងការបញ្ចូលវីតាមីនកូឡាទីនហើយសម្រាប់សរសៃសក់របស់បងស្រីគឺគាត់មានលក្ខណៈថាសក់គាត់រៀងស្អិតដោយសារតែការលាបពណ៌ហើយមកបដូរទៅជាលាបពណ៌ខ្មៅវិញដល់អញ្ចឹងធ្វើឲ្យសរសៃសក់គាត់វារៀងស្អិតទក់ចុងហើយគាត់ធ្លាប់ធ្វើសេវាកម្មអ៊ុតសេរ៉ូមកន្លែងគេដតីអ៊ុតហើយគឺសក់គាត់សំពងលក្ខណៈថាអត់មានភាពរស់រវើកទន់រលាស់រលោងទេណាដល់ពេលអញ្ចឹងគាត់មានភាពលក្ខណៈថាអស់ជំនឿចិត្តក្នុងការអ៊ុតសេរ៉ូមណាហើយខ្ញុំក៏គិតថាតោះអូនសាកមើលទឹកដៃរបស់បងសិនបើសិនជាមិនល្អបងអត់យល់លុយទេតែក្រោយពេលដែលបានធ្វើសេវាកម្មហើយគាត់ថាអូយខុសគ្នាស្រឡះតែម្ដងហ៎បងគឺស្អាតប្លែកហើយនិយាយទៅគឺគាត់ពេញចិត្តតែម្ដងណាអញ្ចឹងមិនថាសម្រាប់សុភាពនារីរបស់យើងទាំងអស់គ្នាបើសិនជាមានបញ្ហាតសៃសក់ស្អិតសក់សំពងសក់មិនត្រង់រលាស់ភ្លឺរលោងអីបងប្អូនកុំបារម្ភណាមកធ្វើសេវាកម្មកន្លែងចាប៊ីធានាគុណភាពជាមួយនឹងតម្លៃណាបងប្អូនណាបងប្អូនសាកសិនថានឹងដឹងពីទឹកដៃជាងបានល្អកម្រិតណាបងប្អូននឹងដឹងខ្លួនឯងណាអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់ធ្វើសេវាកម្មនេះសូត្រសូត្រណាមកលឿនឡើងតដាច់ឆ្នាំតម្លៃផ្សេងណាបងប្អូនអរគុណ។